Hey, xưa đây bong chia ya Myanmar mấy hai bong bát bà su hai có xong chim riệp chun tích tất tiền thà xong mò rập hùm nâu mê bà đi nâng cứ nâu ta miên bánh hạ rồi viên cà rên nâng con tốt Myanmar đấy vậy ná cà rên hai nâng con tốt rồi bỏ chiên rồi bỏ Myanmar nâng rồi bỏ miên bánh hạ chỉ mỗi nâng lục miên ông lẹ thì hiên lục miên ông lẹ hai cò thì hiên lục miên ông lẹ nâng có phía diệm đang bay nâng cho tàu đọc dỡ bằng đường vịnh nên á bà bày mất lọc khơi khơi nhằm đi khu mà xa từ đây nâng ai mẹ đấy thì á bà bì dân mà nâng chìm bà hai chìm niên bà nịch kiệt nịch đại xa thả bia chìa quần niên mò bị thái sọ thái nên thế á bà chẳng phải mất chơi mớ này nè bạn đi kháng sản ám cứ thay này nè hãy prom đàn thay xo xo này kìa xo đi đi plow plow a diên kìa này này thì nè plow hai bê bảo kế có hôm đi cứ chia cô đáo nây cà bằng chun con toát đập bay mò rồng bóng mê vào đi này này mê vào đi này này thì nè phải mình mới khơi nhá tiền á bà mới khơi hay có bà hai chị bà bình thủ dập được cái này tiền bà nhưng mà có khơi đại bình thủ dập chân ca đại lục miệng lên bật chun con tua tự bay mục ruồi nhỉ khang cho là na to su cà rén kiện đằng ở hải hay nè mà hà phun nồng này nè nè kêu kêu bay tong chặt nè cứ mà hà phun nồng mà đừng ơi để cho nó mưng ruột cứ đó là melody ai đó là hai bà thà khang chào na ta su phụ cà rên đài nhà ta chủng niên khang phu mà sa lừa prey phun nôm đằng ọt đứng ơi con tọt đứng tự bán con tọt mình ở lẽ là bột tự bán cứ miền này thà on này chanh nhỉ chanh ta hiếp là thuê bán cho phun nôm bình bán à lão làng phun nôm lão ruột tê vì phụ cà rên phụ khi đi ép phụ ấy nó cứ kiếm nâu trăm đằng thà làng máu làng muối đặt muối làng pì đặt pì แต่แล้วก็ในต่อสู่ให้ฮัทเด็กมันได้มันจะจังบ้าเมื่อวันนี้นั่งเลยอันนั้นระบบผู้พิการเชิงชะลอเศรษฐกิจต่อสำคัญได้จะมวยจันนึงอ่ะไม่ก็สังเกตไม่ก็มันเฮียนตัวโยแต่รูปแบบพนมวิชาตีมรามาเติบโตแล้วอุจง่ายนะอันนี้ชะลอแบบพนมนี่ก็ปะทอยใหญ่เอามาปอนปีปอนเนี่ยไอ้นั่งก็อัดไอ้ติผมเหม็นโกนเจ้าบกวัดนะเหม็นโกนเจ้าระบบลงมีนองแรงนะงับเฮียนกวัดอ่ะนี่อาไว้แล้วมียันมากับปุ้งเมียนปัญหาហើយអាពីរយចិត្តសប្រាំនឹងអាកង់ប្រទាយ275ដែលថាត្រឡប់មកប្រទាយយើងវិញណាទីណាបាទឥឡូវហ្នឹងអេលីកូរបស់មីនងលៀងទាហានមីនងលៀងចោះយកស្បៀងយកអីមកឲ្យស៊ីតានឹងគេធ្វើយ៉ាងម៉េចគេណាហើយពួកការ៉េនក៏ដើរចេញចូលចេញចូលទាហានការ៉េននឹងចេញចូលហ្នឹងអាការ៉េនកាជះរបស់មីនងលៀងហ្នឹងក៏ទៅមកណាតែអ្វីដែលខាងថៃបានវាវាចម្លៃថាគេឲ្យរស់សន្តិវកន្លែងហ្នឹងអាប្រទីយថាកង់កងវរៈសេនាធំ275ហ្នឹងណាឲ្យរស់សន្តិវតែពួកនេះគេប្រហែលជាគេចាំនេះចាំឲ្យខាងនេះគេទៅហើយគេវាយផ្ទុកពីនោះមកវិញអូហូតែពួកនោះគេញឹបតែគេមិនតន់ចង់ពីព្រោះវាខ្លាចវាប៉ះពាល់ទៅដល់ទីក្រុងរបស់គេនេះមេវឌីនេះបើលោកមានអង្លៀងក៏កពុលមុខមកដល់អស់អាពួកនេះទម្លាក់ក្របបែកហើយពួកគាត់ធ្វើតែអញ្ចឹងឲ្យថាកងទ័ពគាត់បោកអស់សើប្រជាជនទម្លាក់ក្របដៃកំតិចហើយលេងអញ្ចឹងទៅនឹងគំនិតរបស់លោកមីអង្រាំងដែលធ្វើខ្ញុំបាទមិនវាយផាគាត់ទេក៏តែអ្វីដែលឃើញនៅប្រទេសមីយ៉ាន់ម៉ារាល់ថ្ងៃនេះគឺអញ្ចឹងទៀតគឺអញ្ចឹងនិយាយថាលោកមីអង្រាំងគាត់មានចរិតខ្លួននឹងនេះព័ត៌មាននៅមីយ៉ាន់ម៉ាហើយក៏តាមអ្នកតាមដានហើយដែលតាមដានព័ត៌មានមីយ៉ាន់ម៉ាហ្នឹងសង្គ្រាមនៅមីយ៉ាន់ម៉ាហ្នឹងគេក៏មិនយល់ដែរថាតើលោកមីនងលៀងគាត់បំរុងនឹងធ្វើអីពីព្រោះសមរភូមិជុំវិញទាំងអស់ឥឡូវពួកអារកាន់ដែលនៅភូមិភាគខាងត្បូងឈៀងខាងលិចជាប់នឹងសមុទ្រជាប់នឹងព្រំដែនបង់ក្លាដេសជិតឥណ្ឌាក៏កំពុងវាយខ្លាំងដែរនោះវាយខ្លាំងនឹងឈានទៅដល់រំដោះកំពង់ផែរបស់ចិនវិនិយោគ
តំបន់សេដ្ឋកិច្ចពិសេសរបស់ចិនដែលចោះទុនរាប់ពាន់លានដុល្លារនេះទៀតខ្ញុំបានឲ្យមើលមួយទៀតឥឡូវបានថាប្រិមិត្តចង់ដឹងពីមីយ៉ាន់ម៉ាឥឡូវដាក់មីយ៉ាន់ម៉ាឲ្យវានេះទៅទៀតដាក់ឲ្យដូចថាឲ្យអស់រឿងមួយទៅនេះទេណាបាទព្រោះវានៅជិតផ្ទះយើងដែរខ្ញុំបាទនឹងបង្ហាញកន្លែងនេះតិចទៀតនេះទៀតក្រហមក្រហមនឹងគឺរដ្ឋយក្ខៃនេះទេណារដ្ឋនឹងហើយដែលក្រុមកម្លាំងប្រដាប់អាវុធចលនាតស៊ូជនជាតិពេតិយក្ខៃហៅថាអារកាន់អារកាន់នេះហើយដែលខ្លាំងនៅតំបន់ភូមិភាគខាងជើងច្រកទំនិញចេញចូលរបស់ចិនដែលវាយខ្ទេចវាយខ្ទីទាហានមានអលាំងថាកញ្ញាំនោះឥឡូវពួកនឹងកាន់កាប់តែចិនរៀបចំដើម្បីឲ្យសហការគ្នាដោយឲ្យចលនាតស៊ូយកផលប្រយោជន៍ 70% លោកមានអលាំង 30% គាត់ yes ដើម្បីនៅសង្ងំសក់មួយគេនឹងទៅក៏ប៉ុន្តែទំនិញចុះមកអត់បានទេតាមផ្លូវវាយស្កាត់ដុតឡានខ្ទេចទីឡើយហើយឡើយនិយាយពីកន្លែងនេះនេះសមុទ្រទៀតនេះគឺជាតំបន់សេដ្ឋកិច្ចពិសេសចក់ភៅដែលចិនធ្វើតំបន់សេដ្ឋកិច្ចពិសេសនេះវិនិយោគអស់រាប់ពាន់លានដុល្លារហើយក៏ចំណុចនេះហើយដែលជាចំណុចចាប់ផ្ដើមនៃទុយោហ្គាក់និងអ៊ូស្ម៉ាន់ទៅប្រទេសចិនឡើងតាមនឹងទៅចឹងដែលចំណាយលុយអស់រាប់ពាន់លានដុល្លារដែរអញ្ចឹងឥឡូវនេះនេះនៅចក់ភៅនេះកន្លែងហ្នឹងឮថាខាងអារកាន់នឹងវាយស្កាត់យកកន្លែងហ្នឹងយកតំបន់ទុយោបំពង់អ៊ូស្ម៉ាន់និងហ្គាក់របស់ចិនហើយចាំមើលតើតាអារកាន់ធ្វើបានអត់ពីព្រោះថាកន្លែងនេះកងទ័ពជើងគោកកងទ័ពនៅលើគោករបស់លោកមីអងលៀងវាអត់ខុសនឹងកន្លែងផ្សេងៗទេអត់ខុសនឹងកន្លែងផ្សេងៗតំបន់ផ្សេងៗដែលគេវាយខ្ទេចវាយខ្ទីរត់ផាស់កញ្ញាំលើកតុងសអីហ្នឹងចូលសារភាពអីហ្នឹងអានេះក៏អត់ខុសគ្នាដែរទេកម្លាំងទ័ពនៅលើគោកក៏ប៉ុន្តែវាមានកម្លាំងអន្តរាគមន៍នៅទឹកនេះកងទ័ពជើងទឹករបស់មីអងលៀងនេះនៅទឹកនេះអានឹងអារកាន់ប្រឈមដែរតែចាំមើលអារកាន់ក៏ដោះយ៉ាងម៉េចនិយាយណាអារកាន់គាត់តែគាត់ធ្វើយ៉ាងម៉េចដើម្បីនឹងឲ្យបានកន្លែងនឹងសមរភូមិនឹងនិយាយណាបាទបានសមរភូមិនឹងពីព្រោះកន្លែងនេះគឺចំណុចក្តៅចំណុចក្តៅរបស់ចិនឥឡូវចិនជួបពីកន្លែងហ្នឹងបើសិនបើថាកន្លែងនឹងវាយខ្លាំងទៀតខាងលើនោះក៏វាមានទយោហ្គាក់ទៅដែរអ៊ូស្ម៉ាន់ទៅដែរហើយចិនដោះស្រាយបានហើយតំបន់ហ្នឹងតំបន់កាឈិនហ្នឹងតំបន់ទំភាខាងជើងហ្នឹងតែឥឡូវនេះអាខាងត្បូងនេះមកវោកឈៀងលិចនេះអានឹងចិននឹងដោះយ៉ាងម៉េចបើអារកាន់វាយខ្លាំងតើចិនជួយខាងណាការពារយ៉ាងម៉េចអីយ៉ាងម៉េចអានឹងយើងចាំមើលតែអារកាន់ធ្វើបាយអត់កន្លែងហ្នឹងណាហើយក៏បើអារកាន់វាយនឹងខ្លាំងលោកមីនអលៀងបញ្ជូនទ័ពមកដើម្បីអន្តរាគមន៍កន្លែងនេះដូចនៅព្រំដែនថៃដែរអត់ច្រកសេដ្ឋកិច្ចព្រំដែនថៃដែរអត់អានឹងយើងចាំមើលទៀតនិយាយណានេះនេះរឿងនៅមីយ៉ាន់ម៉ាមិនមែនរឿងធម្មតាទេហើយលោកមីងលៀងគាត់ប្រមូលកងពល3កងពល3កងពលគាត់មកកងពលប្រហែល1000ជាងអ្នកទេអានេះតាមសារព័ត៌មានថៃខាងទាហានថៃគេនិយាយនឹងគឺមានជាង1000អ្នកទេមកកងពលរបស់មីយ៉ាន់ម៉ានោះមែន10000អ្នកដូចប្រទេសរតីតីទៀតទេតែណាបាទអូខេអូហូទៅឡើងវែងឆ្ងាយហើយម៉ាឌីបងឆាយាទស្សនៈបងល្អណាស់បើមានការបោះឆ្នោតក្រុមការត្រួតពិនិត្យរបស់ការសន្តិសុខជាតិមែនទេនោះសេលេស្គីក៏មិនមានឈ្មោះថាបោះជាតិដែរហើយពូទីនក៏មិនមានឈ្មោះថាជាអ្នកឈ្លានពានគេដែរបាទអត់ទេវាមានតែដោះស្រាយវាហៅថាយកឈ្នះឈ្នះតែកំកាត់ឲ្យរុស្ស៊ីអាយអ៊ុយក្រែនចូលបានអីចឹងអានឹងខ្ញុំថាទុកឲ្យអន្តរជាតិគេនៅគ្រប់គ្រងអានឹងទៅតតថាអវិជ្ជាបន្តិចទៅឬក៏ពូទីនគាត់តណាបាត់ទៅអានឹងអាចថានិយាយគ្នាចោលចាស់គ្នាទៀតពីព្រោះបង្វាកដើម្បីបជិះនៅការស្លាប់របស់ប្រជាជនទាំងពីរប្រទេសនៅទីណាបាទអូខេចង់ប្រែជីកឲ្យបានឆាប់អាក្មួយជីកទូកទៅលេងមានអងលៀងទៅហានតាហ្នឹងហើយបើប្រែជីកបានហើយធ្លាយសមុទ្រហើយទៅឡើងតាកន្លែងនោះនេះកន្លែងនេះកន្លែងអារកាន់គេកំពុងដាក់នេះកំពុងផែនេះទៅ
ิตุกเต้าตุกทนาวนั่นนะโอเคโลโอสมลบนะเต้าแต่ไอ้นะยังเต้าอยู่มวยเลยแต่ว่าให้ตัวฮาลามผมแพ้หนึ่งมองนี่ไอ้เรือไอ้โจ้เรือซัวสตุกมีนุแลนด์นะครับพี่พร้อมไหมประธานจังเรือสมรสเนินหน้าเอาแล้วจ่อไรหน้านะจ่อเนื้อก็ไปจ่ะจ่อก็ไปตาดูแจวอมตุกนอนมันเต้าตามโฟนอนยังเต้านะนะเปลี่ยนจีโฟนอนยังเต้าดอกแก๊สคล้องไงฮาวทาชุ่มสมบัติไทยเต้าสมดาวแล้วดักเตยกระสายเต้าตู้ซับยังเมียนตักเตยกระสายนั่นลุงรถไม่ให้เต้าตะลางกูอะไรนั่นอ่ะอะไรกูอาการนั่งเต้าเนี่ยนี่อา